អូខេបាទក៏ដូចជារៀបសួរក៏ដូចជាសួរស្រីទៅកាន់ពុកម៉ែបងប្អូនសាច់ស្បៃម្ដងទៀតហើយថ្ងៃនេះខ្ញុំក៏បានមករុកព្រៃលេងនៅភ្នំ150ហ្នឹងហើយអ្នកទាំងអស់គ្នាដែលចាប់អារម្មណ៍ទេថាដើមប្រោយើងហ្នឹងមានផ្លែឬអត់ខ្ញុំដើរព្រៃរយៈពេលយូរហើយប៉ុន្តែខ្ញុំមិនដែរដឹងថាដើមប្រោយើងហ្នឹងមានផ្លែទេតទៅខ្ញុំទៅមកឡើងមកលើកពូលភ្នំជិតដល់កពូលហើយមើលទៅខាងនោះទៅវាចាប់ដើមរឿងស្រឡះដល់ពេលអញ្ចឹងខ្ញុំគិតថាប្រហែលជាដល់កពូលហើយឡើងមកក៏ឃើញដើមប្រោមួយហ្នឹងមានលក្ខណៈផ្លែខុសគេអ្នកទាំងអស់គ្នាក៏ដោយសារតែវាមានផ្លែអញ្ចឹងនេះបាទផ្លែវាពណ៌ខៀវខ្ញុំមិនដឹងថាវាទុំឬនៅទេប៉ុន្តែតម្រងផ្លែវាគឺស្អាតមែនទេអ្នកទាំងអស់គ្នាវាមានសតបក្តោបសតបអីអញ្ចឹងមើលនោះផ្លែវាដល់ខាងក្នុងផ្លែវាដូចអង្គញ់អ្នកទាំងអស់គ្នាដែលធ្លាប់លេងអង្គញ់ហ្នឹងប្រហែលជាស្គាល់ហើយផ្លែវាដូចផ្លែអង្គញ់អញ្ចឹងគឺថា A100 មកជុំវិញហ្នឹងសាផ្លែវាខ្ញុំមិនដែរដឹងហើយជាមួយខ្ញុំបេះហើយអ្នកទាំងអស់គ្នាបានទស្សនាលេងអូនេះបាទផ្លែវាអឺអានេះវាកកិតគ្នាវាចង់ចាស់វាចង់ទុំហ្នឹងតែមិនដឹងថាគេហូបកើតអត់ទេហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនណាដែលដឹងអំពីដើមអើយប្រប្រោហ្នឹងសូមកុំភ្លេចជួយខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំម្នាក់មួយផងណាដើមប្រប្រោហ្នឹងបើតាមមើលគុលវាប្រវត្តិវាដូចជាមិនមែនទឹមតែដោះទេអ្នកទាំងអស់គ្នាក៏ដោយសារតែគុលវាធំមែនទែនខ្ញុំវោះមុខកាត់នៃគុលវាហ្នឹងគឺស្មើនឹង2ចាអាមខ្ញុំដល់ពេលឡើងមកអាគុលដែលដោះថ្មីហ្នឹងវារៀងទួយទេដើមវាញរុំមិនញក្តោបតែប៉ុណ្ណេះជុំហ្នឹងអញ្ចឹងហើយអាគុលវាចាស់អញ្ចឹងដល់ឥឡូវដល់ពេលវាផ្លែហើយផ្លែទៅនេះវាមានសតបគ្របផ្លែវាហើយផ្លែវានៅខាងក្នុងហ្នឹងមកមកសតបហ្នឹងវាគ្របផ្លែវាចំនួន2បាទនេះខាងនេះ1ខាងនេះ1មកសតបប្រើវាគ្របពីរអញ្ចឹងយើងរួមវាដោះមកគឺថាស្អាតតែមួយសនំក្របវាបើតែអាទូចនេះមិនដឹងមានអត់អាទូចនេះអត់មានទេនៅក្នុងនេះមានតែធំហ្នឹងឯងយើងរួមដើរខ្ញុំដើរប្រៃយូរខ្ញុំមិនដែរដឹងថានេះមានទេខ្ញុំដល់ពេលឃើញអញ្ចឹងជាក់ស្ដែងចង់ហួសចិត្តដែរហើយពុកម៉ែបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយខមមិនខ្ញុំនិយាយប្រាប់ហើយថាបើសិនជាហូបកើតអីជួយខមមិនប្រាប់ផងថាអាផ្លែហ្នឹងហូបកើតហើយវានៅពេលដែលវាទុំនោះវាមានលក្ខណៈបែបណាបែបណីអីសូមពុកម៉ែបងប្អូនកុំភ្លេចជួយខមមិនខាងក្រោមវីដេអូរបស់ខ្ញុំបញ្ជាក់ផងបាទហើយក៏អរគុណច្រើនពុកម៉ែបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទអរគុណច្រើនបាយបាយ